ញុំសូមគោរពនឹងជំរាបសួរដល់ពុកម៉ែបងប្អូនទាំងអស់គ្នាដែលនិយមតាមដានពី AMS អរិយធម៌ខ្មែរជាទីមេត្រីសូមពុកម៉ែបងប្អូនទាំងអស់គ្នាជួយចុចប៊ូតុង Subscribe រួចចុចប៊ូតុង Like និង Share ដើម្បីទទួលបានអត្ថបទថ្មីជារៀងរាល់ថ្ងៃនាងខ្ញុំសូមជូនហោរាសាស្ត្រប្រចាំថ្ងៃថ្ងៃសៅរ៍12កើតខែចែកឆ្នាំរោងឆស័កពុទ្ធសករាជ2567ត្រូវនឹងថ្ងៃទី20ខែមេសាឆ្នាំ2024សម្រាប់ពុកម៉ែបងប្អូនដែលចង់ដឹងពីជោគជ័យតារាសីលាភសក្ការៈលុយកាក់និងការធ្វើដំណើរថាតើត្រូវធ្វើយ៉ាងណាដើម្បីទទួលបានលាភជ័យនៅក្នុងថ្ងៃសៅរ៍នេះនៅពេលនេះនាងខ្ញុំសូមជម្រាបជូនដូចតទៅឆ្នាំលាភសំណាងទាំង3មានដូចជាឆ្នាំជូតពងទេវតាប្រុសឆ្នាំអសាញ់ពងមនុស្សប្រុសឆ្នាំមមែពងទេវតាស្រីរាសីអស់លោកអ្នកនៅក្នុងថ្ងៃនេះឡើងខ្ពស់ត្រដែនថ្ងៃនេះមានសញ្ញានៃភាពរីករាយនៅគ្រប់ទិសទីការងារនៅមុខរបររបស់លោកអ្នកមានភាពរីកចម្រើនយ៉ាងខ្លាំងចំណែកលុយកាក់វិញហូរចូលយ៉ាងសន្ធឹកសន្ធាប់សូមរក្សាភាពជោគជ័យនេះព្រោះគ្មានប្រយោជន៍អ្វីត្រូវអួតអាងនោះទេស្ងប់ស្ងាត់ឲ្យដូចជាតឹងពេលវេលាល្អសម្រាប់ធ្វើកិច្ចការងារនិងពិធីមង្គលមានពេញមួយថ្ងៃដំណឹងល្អតកតងនៅអាជីពឬដំណែងការងារមានពន្លឺហើយនៅក្នុងថ្ងៃនេះសំណាងល្អរបស់លោកអ្នកគឺនៅពេលព្រឹកសូមរក្សាអាកប្បកិរិយាឲ្យបានល្អបំផុតចូររក្សាចិត្តឲ្យរឹងមាំអត់ធ្មត់ហើយដើរចេញពីចន្លោះពីព្រោះវាធ្វើឲ្យអាជីវកម្មរបស់លោកអ្នកនឹងមានភាពរីកចម្រើនសូមលោកអ្នករក្សាការរស់នៅជាធម្មតាសូមកុំសម្ដែងប្រាប់ពីភាពជោគជ័យរបស់ខ្លួនត្រូវចេះលះអាត់កំបាំងដើម្បីជៀសវាងការឈ្នានីសត្រូវមានចរិតសុភាពរាបសារនឹងការប្រស្រ័យតាក់ទងជាមួយមនុស្សក្នុងក្រុមការងារក្រៅពីនេះចូលប្រយ័ត្នជំងឺដង្កាត់ខ្លះអាចនឹងកើតមានឡើងឆ្នាំមធ្យមទាំង5មានដូចជាឆ្នាំឆ្លូវពងមនុស្សប្រុសឆ្នាំរោងពងទេវតាប្រុសឆ្នាំមមីពងទេវតាស្រីឆ្នាំរកាពងយក្សប្រុសឆ្នាំកុលពងមនុស្សស្រីរាសីអស់លោកអ្នកនៅក្នុងថ្ងៃនេះល្អជាមធ្យមការងាររបស់លោកអ្នកមានដំណើរការទៅជាប្រក្រតីលោកអ្នកអាចចាប់ផ្ដើមអនុវត្តកិច្ចការងារដែលលោកអ្នកពងប្រាថ្នាមានភាពរីចម្រើនលូតលាស់គួរជាទីកត់សម្គាល់ចំនួនរវាងសមាជិកក្នុងក្រុមការងារគឺអាចទៅរួចប្រសិនបើអ្នកមិនប្រុងប្រយ័ត្ននោះទេវានឹងប៉ះទង្គិចដល់ស្ថិរភាពការងារលោកអ្នកអាចសម្រេចចិត្តដាក់ចេញការងារថ្មីបណ្ដាក់ទុនឬការផ្លាស់ប្ដូរការងារដោយគ្មានបញ្ហានោះទេអ្វីដែលគួរជៀសវាងបំផុតគឺការរិះគន់សូមលោកអ្នកព្យាយាមធ្វើតំណែងតំណងបន្ថែមទៀតហើយគួរកែប្រែស្ថានភាពតបតែងខ្លួនឲ្យបានល្អប្រសើរភាពស្ងប់ស្ងាត់ផ្ដល់នូវការគិតវែងឆ្ងាយនិងមិនអាចឲ្យគេចាប់ថ្នាក់អ្នកបាននោះទេកុំធ្វើជាមនុស្សសង្ស័យច្រើនបណ្ដោយឲ្យរឿងណាវាកើតទៅចុះប៉ុន្តែត្រៀមផ្លូវដោះស្រាយដោយភាពឆ្លាតវៃសម្រាប់ការងារខ្លះគឺត្រូវសម្រេចចិត្តឲ្យបានរហ័សជាងដៃគូប្រកួតប្រជែងរបស់អ្នកហើយត្រូវគោរពតាមគោលការណ៍របស់ខ្លួនសម្រាប់លោកអ្នកដែលប្រកបការងារនិងសម្រាប់ផលជាទីគាប់ចិនចូលរក្សាទំនាក់ទំនងជាមួយចៅវាយនាយឲ្យបានល្អបំផុតឆ្នាំធ្លាក់ចុះទាំង4មានដូចជាឆ្នាំខាលពងយក្សស្រីឆ្នាំថោពងមនុស្សស្រីឆ្នាំវកពងយក្សប្រុសឆ្នាំចពងយក្សស្រីរាសីអស់លោកអ្នកនៅក្នុងថ្ងៃនេះស្រុតចថ្ងៃនេះលោកអ្នកពិបាកក្នុងការទទួលបានភាពជោគជ័យដ៏ងាយស្រួលខ្លាំងណាស់លោកអ្នកត្រូវខិតខំប្រឹងប្រែងនិងអាចចំណាយពេលវេលាជាច្រើនជាងសពដងក្នុងការដោះស្រាយការងារនិងរកច្រកចេញដោយភាពសមស្របការលំបាកខ្លះសូមព្យាយាមរកដៃគូពិភាក្សាកុំសម្រេចចិត្តតែឯងដែលនាំឲ្យខកបំណងទៅថ្ងៃក្រោយត្រូវគ្រប់គ្រងអារម្មណ៍កុំឲ្យគេចាប់ថ្នាក់បានឲ្យសោះត្រូវមានភាពទន់ភ្លន់ដើម្បីទាក់ទាញចំណាប់អារម្មណ៍និងការជឿទុកចិត្តរបស់មនុស្សនៅជុំវិញខ្លួននាងខ្ញុំសូមអរគុណដល់ពុកម៉ែបងប្អូនទាំងអស់គ្នាដែលបានចំណាយពេលវេលាមានតម្លៃតាមដានអរិយសាស្ត្រប្រចាំថ្ងៃសូមពុកម៉ែបងប្អូនទាំងអស់គ្នាជួយចុចប៊ូតុង Subscribe រួចចុចប៊ូតុង Like និង Share ដើម្បីទទួលបានអត្ថបទថ្មីជារៀងរាល់ថ្ងៃនៅពេលនេះនាងខ្ញុំ PAMS អរិយធម៌ខ្មែរសូមអរគុណសូមជម្រាបលា